Hallelujah. Ni chi ok kah lo. Dai luk na bong bon na khom ban chuop chum khnie nei ti ni. Yeung pat chi oh kun dai preah ban riep chom pel velia da trum trau. Khom chong swa kum nei ka trolop mo veng robas luk luk sei nea niang kaya luk na bong bon na som teah dai. Hallelujah rom phoep tang ok khnie muoy ban pat chi oh kun da luk na bong bon nei khong ka smoh trang nei radoi kal dai covid.ដែលកិច្ចការមួយចំនួនអត់ដំណើរការក្រុមជំនុំអត់បានដំណើរការល្អប៉ុន្តែលោកអ្នកបងប្អូននៅតែស្មោះត្រង់នៅក្នុងការថ្វាយរង្វាយពីចម្ងាយមកសុំផ្ទះដៃទាំងអស់គ្នាលោកអ្នកបងប្អូន Hallelujah អរគុណលោកអ្នកបងប្អូនអរគុណដល់ក្រុមគ្រូគង្វាលថែរក្សាគាត់បានថែរក្សាលោកអ្នកបងប្អូនឲ្យព្រះអង្គបានថែរក្សាលោកអ្នកបងប្អូនបានសុំផ្ទះដៃសរសើរនឹងការព្រះអង្គ Hallelujahអរគុណដល់អ្នកដឹកនាំក្រុមកោសិកាទាំងអស់មានប្រមាណអ្នកនៅទីនេះដែលជាអ្នកដឹកនាំក្រុមកោសិកាបាទសូមផ្ទះដៃទាំងអស់គ្នាសម្រាប់គាត់មួយបាទហើយប្រមាណអ្នកដែលជាសមាជិកក្រុមកោសិកានៅទីនេះមានប្រមាណអ្នកដែរបាទសូមផ្ទះដៃសម្រាប់គាត់មួយបាទអ្នកដែលអត់តន់ជាសមាជិកបាទសូមរកក្រុមកោសិកាអរគុណដល់លោកគ្រូអ្នកគ្រូដែលជាអ្នកបង្រៀនថ្នាក់មគ្គទេសជីវិតអរគុណគាត់ច្រើនសូមផ្ទះដៃសម្រាប់គាត់មួយដែរហើយគ្រូដែលបង្រៀនថ្នាក់ព្រះគម្ពីរផ្សេងៗអរគុណលោកអ្នកបងដែរអ្នកស្ម័គ្រចិត្តទាំងអស់គ្នាដែលនៅថ្ងៃនេះធ្វើឲ្យការនេះបានកើតឡើងទាំងអស់គ្នាយើងថ្វាយបង្គំព្រះអង្គនៅក្នុងគ្នានៅទីនេះ Hallelujah COVID វាស្មានថាវាឈ្នះតែយើងឈ្នះទៅវិញទេតែពេលយើងពាក់ម៉ាស់អញ្ចឹងយើងមិនបាច់បាញ់ទៅអប់បីអីក្នុងខាត់ទៅអប់ណាស់មែនទេយើងឈ្នះវិញមិនបាច់ចាំលាបម្សៅចាំបាច់លាបឡេយើងបិទមុខអស់ហើយហ្នឹងនិយាយលេងទៅលោកអ្នកបងប្អូនណាបាទដើម្បីបានសុបាយខ្លះលោកអ្នកបងប្អូនព្រះអង្គព្រះនាមរបស់ព្រះអង្គព្រះនាមរបស់ព្រះជាម្ចាស់ងាររបស់ព្រះអង្គគឺគេដាក់ងារឲ្យចំនួនជាង900ដងនៅក្នុងព្រះគម្ពីរ950ដងតែព្រះអង្គជាចេះព្រះអង្គជាព្រះដែលការពារទូបង្គំព្រះអង្គជាអ្នកគង្វាលរបស់ទូបង្គំព្រះអង្គជាអ្នកគត់គង់ដល់ទូបង្គំព្រះអង្គជាអ្នកថ្នាក់ថ្នមលួងលងទូបង្គំលោកអ្នកបងប្អូន950ដងដែលគេឲ្យងារនោះជាមនុស្សទាំងអស់ដែលមានបទពិសោធន៍ដែលព្រះអង្គជាព្រះដែលជួយគេនៅក្នុងឆាកជីវិតរបស់គេខ្ញុំជឿថាលោកអ្នកបងប្អូនក៏មានបទពិសោធន៍នៅជំនួយដែលមកពីព្រះជាអម្ចាស់ដែរនៅថ្ងៃនេះខ្ញុំយកងារមួយរបស់ព្រះជាអម្ចាស់មកប្រាប់លោកអ្នកបងប្អូនងារមួយរបស់ព្រះអង្គម្ចាស់ដែលខ្ញុំលើកមកមកថ្ងៃនេះព្រះអង្គគឺជាទីជ្រកកោនរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គគឺជាអ្នកផ្ដល់ជំរកដ៏មានសវត្ថិភាពជំរកជាភាសាហេប្រឺមានន័យថា maskaset maskaset គឺមានអត្ថន័យថាគឺជាជ្រកកន្លែងជ្រកដែលមានសុវត្ថិភាពពីភ្លៀងពីព្យុះសង្ឃរាគឺមកពីការគ្រោះកាចសពបែបយ៉ាងនោះគឺជាជំរកព្រះអង្គគឺជាជំរកដ៏ល្អលោកអ្នកបងប្អូនមានជំរកដែលមានភ្លៀងមានក្តៅមានព្យុះសង្ឃរាមានសត្វសាហាវមានសពបែបសពយ៉ាងមនុស្សនៅលើផែនដីនេះជួបប្រទះជាមួយនឹងបញ្ហាសពបែបសពយ៉ាងលោកអ្នកបងប្អូនវ័យរបស់លោកអ្នកបងប្អូនកើតនៅលើផែនដីជួបសពបែបសពយ៉ាងមានអ្នកខ្លះជួបជាមួយនឹងបញ្ហាសង្គ្រាមខាងវិញ្ញាណមានអ្នកខ្លះជួបជាមួយនឹងការទាស់តែងគ្នាមានអ្នកខ្លះជួបជាមួយនឹងភាពអយុត្តិធម៌នៅក្នុងជីវិតមានអ្នកខ្លះត្រូវបានជួបជាមួយនឹងការបំលោភរំលោភបំពានផ្នែកផ្លូវកាយផ្លូវចិត្តមានអ្នកខ្លះជួបជាមួយនឹងសម្ពាធដ៏តានតឹងនៅក្នុងអារម្មណ៍មានអ្នកខ្លះថប់អារម្មណ៍មានអ្នកខ្លះព្រួយចិត្តមានអ្នកខ្លះប្រឈមជាមួយនឹងភាពក្រខ្សត់មានអ្នកខ្លះស្ទះនៅក្នុងជីវិតទាល់ផ្លូវដើរលែងមានផ្លូវដើរទៀតអ្នកខ្លះគិតខ្លីទៅសម្លាប់ខ្លួនគិតខុសហើយគឺមានផ្លូវគ្រោះថ្នាក់បាក់តេរីមេរោគឥឡូវយើងចូលមកដល់វីរុស COVID-19 ក៏ប៉ុន្តែវីរុសនេះគ្មានអំណាចឬរដ្ឋានុភាពរបស់ព្រះជាអម្ចាស់ឡើយព្រះអង្គទ្រង់មានអំណាចពេលខ្លះយើងដោយសារតែគិតពីរឿងនឹងយើងភ័យយើងព្រួយដល់ពេលមានភ័យមានព្រួយមានមនុស្សចំនួនស្វែងរករោគជំនួយការជំនួយខ្លះគឺគិតខុសមនុស្សមួយចំនួនទៅរកជំនួយខុសគឺដោយសារវាហត់ពេកវានឿយពេកលំបាកពេក
ទៅរកអ្វីដែលកំសាន្តចិត្តគឺលេងល្បែងសេពសារាគ្រឿងញៀនផ្សេងៗរូបអាភិសឬក៏ចូលចិត្ត shopping ហើយតបប្រមល់ដល់ shopping តបប្រមល់ដល់ shopping ឬក៏ទិញរបស់មួយចំនួនដែលថ្លៃថ្លៃដើម្បីឲ្យខ្លួនមានអារម្មណ៍ល្អប៉ុន្តែលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំមិនដឹងថាលោកអ្នកបងប្អូនទាំងអស់គ្នាស្ថិតនៅកន្លែងណាទេប៉ុន្តែខ្ញុំចង់នាំលោកអ្នកមកចូលមើលរូបភាពមួយរូបភាពពីរដែលលោកអ្នកបងប្អូនអាចមើលនៅក្នុងជីវិតមនុស្សនេះជាជំរកដែលកូនចៅអ៊ីស្រាអែលគេធ្វើជំរករបស់គេជ្រកនៅពេលកូនចៅអ៊ីស្រាអែលធ្វើដំណើរពីស្រុកអេស៊ីបឆ្ពោះទៅកាន់ទឹកដីសន្យាគឺគេមានបោះតង់លោកអ្នកបងប្អូនជីវិតរបស់លោកអ្នកបងប្អូននិងខ្ញុំជួនកាលស្ថិតនៅក្នុងកលៈទេសៈដែលបោះតង់បោះតង់យកដូចនេះឯងជាជំរកមួយដែលមិននៅស្ថិតស្ថេរទេជាជំរកនឹងវាអាចជ្រកបានខ្លះក៏ប៉ុន្តែមិនរឹងមាំមានជំរកមួយទៀតដែលក្រនបើជាងនឹងនេះជាទីក្រុងអ៊ីស្រាអែលថ្មីដែលមានជំរកដ៏រឹងមាំនៅពេលដែលមានព្យុះនៅពេលដែលមានទឹកជំនន់នៅពេលដែលមានរញ្ជួយដីគឺទៅមិនរួចទេគឺដោយសារអាគារនោះដោយសារជំរកនោះគឺទីជ្រកកោននោះមាំមួនខ្លាំងមែនទែនអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គផ្ដល់ជំរកដល់លោកអ្នកបងប្អូនលោកអ្នកបងប្អូនកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់ទឹកដីសន្យាគឺជាធ្វើកំពុងតែធ្វើដំណើរទៅកាន់ជំរកដែលមាំមួនជំរកដែលរឹងមាំដែលព្យុះដែលខ្យល់ដែលការរញ្ជួយដីដែលបញ្ហាផ្សេងផ្សេងមានសត្រូវបាញ់មកបាញ់ព្រួយមកមិនចំឡើយព្រោះជំរកនេះមាំមួនណាស់ព្រះអង្គគឺជាជំរកដ៏ល្អគឺជាជំរកដ៏មាំមួនជាជំរកដែលត្រឹមត្រូវនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក46ខទី1ថាព្រះអង្គម្ចាស់ជាជំរកនឹងជាបងអាយដ៏រឹងមាំរបស់យើងព្រះអង្គជាជំរកនឹងជាបងអាយដ៏រឹងមាំរបស់លោកអ្នកបងប្អូនខ្ញុំលោកអ្នកបងប្អូនខ្ញុំអាចចូលជ្រកនៅក្រោមជំរករបស់ព្រះអង្គនៅពេលមានអាសន្នព្រះអង្គតែងតែប្រុងចាំជួយយើងម្ដងម្កាលមែនទេអត់បត់គម្ពីរថាម៉េចនៅពេលដែលមានអាសន្នព្រះអង្គតែងតែប្រុងចាំជួយខ្ញុំជានិច្ចនៅពេលដែលមានអាសន្នព្រះអង្គតែងតែប្រុងចាំជួយអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនជានិច្ចនេះជាព្រះបន្ទូលរបស់ព្រះជាអម្ចាស់យើងអាចពឹងផ្អែកទៅលើព្រះអង្គទំនុកដំកើង46ដែរខ7ដល់ខ7ដល់ខទី10ព្រះអម្ចាស់នៃពិភពទាំងមូលទ្រង់គង់នៅជាមួយយើងព្រះអង្គដែលជាម្ចាស់នៅលើឋានសួគ៌ព្រះអង្គជាម្ចាស់នៅលើផែនដីព្រះអង្គទ្រង់គង់នៅក្នុងកណ្ដាលចំណោមលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះរបស់លោកយ៉ាកុបជាជំរកដ៏រឹងមាំសម្រាប់យើងយ៉ាកុបគាត់មានបទពិសោធន៍ដែលព្រះអង្គជាជំរកចូលនាំគ្នាមកមើលស្នាមព្រះហស្តដ៏អស្ចារ្យរបស់ព្រះអម្ចាស់ព្រះអង្គធ្វើការអស្ចារ្យក្រៃលែងនៅលើផែនដីព្រះអង្គធ្វើការអស្ចារ្យការអស្ចារ្យមកនៅថ្មីគ្មានការណាមួយដែលមនុស្សអាចធ្វើប្រៀបស្មើជាមួយនឹងការដែលព្រះអង្គបានធ្វើនោះឡើយនៅលើផែនដីនេះខទី9គឺព្រះអង្គបញ្ឈប់សង្គ្រាមនៅលើសកលលោកទាំងមូលព្រះអង្គបានកាត់បំផាក់ធ្នូលំពេងហើយដុតរទេះចម្បាំងចោលសម័យសពថ្ងៃរទេះចម្បាំងដូចជារថក្រោះទាំងអស់ព្រះអង្គបានដុតចោលទាំងអស់ខទី10ព្រះម្ចាស់មានព្រះបន្ទូលថាចូលឈប់ច្បាំងចូលដឹងថាយើងនេះហើយជាព្រះជាម្ចាស់លោកអ្នកបងប្អូនអើយខ្ញុំពាក្យថាឈប់ច្បាំងនេះនៅពេលដែលយើងមានអស់ទាំងបញ្ហាសពបែបសពយ៉ាងតើលោកអ្នកបងប្អូនទៅរកអ្នកណាមកដោះស្រាយបញ្ហារបស់យើងយើងត្រូវដោះស្រាយខ្លួនឯងដោះស្រាយខ្លួនឯងដោះស្រាយខ្លួនឯងដោះស្រាយដោះស្រាយដោះស្រាយពេលខ្លះហត់នឿយពេកដោះស្រាយបានទេប្រងថាសូមឈប់តយុទ្ធដោយប្រើកម្លាំងដោយប្រើអំណាចដោយប្រើលទ្ធភាពរបស់កូនសូមមករកយើងដែលជាជំនួយរបស់កូនឈប់ច្បាំងចូលឈប់ច្បាំងទៅចូលដឹងថាយើងនេះហើយជាព្រះជាអម្ចាស់យើងគ្រប់គ្រងលើប្រជាជាតិនានាហើយគ្រប់គ្រងលើផែនដីទាំងមូលកូនកូនអាយហត់កូនកូនអាយនឿយកូនអាយលំបាកលំមំគ្រប់គ្រាន់ហើយសូមកុំឲ្យលំបាកលើសនេះទៀតសូមមករកយើងមករកយើងដែលជាព្រះជាអម្ចាស់យើងជាម្ចាស់នៅឋានសួគ៌យើងជាម្ចាស់នៅផែនដីយើងចង់ជួយកូនអាយឈប់ច្បាំងកូនទុកឲ្យយើងច្បាំងជំនួសយើង
Dương miền bọt chìm riêng thập rộng trung Chợ băng chìm nụ hương Giang đôi hạt, giang hạt đôi chân hài Tùm nốt đông cao chụp bốc tí sai Sắp rộng bơ tới khó tí bì vinh Hạt đi hài Ban chì dương mình phải khá lạch ở quay lại Đôi sao rộng chợ băng chìm nụ hương Dương tốt chất băng dương nâng mình phải khá lạch ở quay lại Tuộc bay miền rừng chùi phán đây Tuộc bay phần nông nê nê rồi lùm Nơi khổng mà hà xa cô giang nào có đòi cái đây Khi ông bưng an Lưu âm nai Nâng rực thiên là phiếp là bộ phá ôn Chùm rốt là ôn Nâng chùi ai ở lúc này một bàn sọc Tiếng cai, tiếng chất Ở bỏ lúc này bóng phá ôn Sọc tiếng cai, sọc tiếng chất Trong sọc chân thằng ôn khả nê tê lúc này bóng phá ôn Trong tê, Amen Xong tê ở đây thì sai đâm càng phá ôn Dương trong sọc thằng ôn khả nê Chúng trong phá lúc này bóng phá ôn Xong mình trên khảo trò Thằng ôn khả nê Hallelujah Nhưng trong phá lúc này bóng phá ôn Tôi bày lúc này bọn sắp này cầm rật nà cả đời Sốc Rưu cơ thúc Rưu cơ thập ở bò Rưu cơ bùi bò rõm Thập ở rõm cả lại nà cả đời Lưu giúp này Chăm chăng anh chơi lúc này bọn đọc Tôi ổn lực đầy Hãy thoái Cái ca thông ổn này Trong chân năm Bị bọn một phây này Hãy chỗ tới chân năm bị bọn một phây mũi Cầm rôn ca này chứ vật ra bọn lúc này bọn bọn Dương nông bọn to Thúc chất đòi bệ cho ông chàng Bọn cứ chia chùm rộp đó là bà bây đá tôi bằng cốm xong ơ con bà ông xong bà bà tế mê ta cả rôn áo bà ông trông mơ con bà khơi con bà con xoay bà ông cùng bông tay hót nơi bà ông xong bà đó cùng lăng đó mà nẹ bà đó lắc tập hiếp đó mà nẹ bà đó bà nhá đó mà nẹ bà ông xong cùng ai còn hót bê để nghe nâng bà bông phá lời đá nâng chanh bà ông bà này xong ai còn mình cùng lăng chùm rán lăng thông mây chân ích nằm mấy con bằng to đầm nà To từ tiền chưa mua nâng vì chơi chấm nè mùi cho từ khăn chơi chấm nè mùi. Xong mà Brahman đã không lăng chật chỉ đứng loạt ngày không bền niệm. Brahman cha, Bồ Tát Christ. Amen, amen, amen. Lúc nào mà muốn đòi xa tai, cả anh nhát nó bảo kia ở dương chụp khi bàn trầm tai, sắm sắp nịt tì bận nó. Cứ cầm thì nó bảo dương chập trầm tập bận này. Xong Brahman bật tiền po lúc nào mà muốn đòi khi niệm. Nè na trời cả đi than. Bạn bật tốp kháng chuyên đây nì Cứ miền cả để than Hai nạn nạ chẳng thoai đồng vai em xinh xinh Miền thông đồng vai nơi khâm mục nì Nâng nơi kháng play chênh phong đai xung phong Bật tiên phô lúc này mong vô đọc nì bàn